នៃប្រធានគម្រប7ថ្ងៃគ្រប់ត្រឹមទៅដើម្បីឧទ្ទិសបុណ្យកុសលទាំងអស់នេះជូនដល់វិបាកកម្មញ្ញនៅខាងនៃជាលោកអូនដែលក៏បានទទួលមរណភាពកាលពីថ្ងៃ5កើតខែជេឆ្នាំរងកពុទ្ធសករាជ2568ត្រូវនៅថ្ងៃអង្គារទី4ទី11ខែមិថុនាឆ្នាំព្រះសករាជ2024វេលាម៉ោង4និង43នាទីដោយរោគពីរទៀតក្នុងជនដែលមានអាយុ65ឆ្នាំអាក្រៃហេតុនេះហើយទើបសាច់ញាតិបងប្អូនកូនចៅសាច់ថាលោកអត់ទាំងអស់នៃទីអាយុអូនបានចាត់ចែងរៀបចំនៅពិធីបុណ្យទេសនានុបទាននេះឡើងដើម្បីទឹកចិត្តគោលបំណងធំសំខាន់នោះគឺខ្លាយក្រែងជាយុវអូនដែលគាត់ទួលទទួលមរណភាពទៅនេះគាត់យងយោតកំណើទៅកើតក្នុងទីមិនសមគួរអញ្ចឹងអ្វីដែលអាចយត់យោវិញ្ញាណនៅខាងរបស់ជាយុវអូនដែលរួចចាកទីមិនសមគួរបានគឺមានតែតាមរយៈការធ្វើបុណ្យទេសនានុបទាននេះឯងដែលជាហេតុដែលជាបច្ច័យប្រព្រឹត្តទៅយត់យោវិញ្ញាណនៅខាងគាត់ឲ្យទៅកើតនៅក្នុងសុគតិភពជាភ័យយោធាណាតរៀងទៅក្នុងដំណើរសេចក្តីនៃប្រធមនៅក្នុងឱកាសនេះញាតិញោមពុទ្ធបរិស័ទប្រស្រ័យទាំងអស់នឹងបានឱកាសស្ដាប់នៅប្រធមលំងសំគួរតាមពេលវេលាក្នុងណាដំណើរនៃជីវិតញាតិញោមពុទ្ធបរិស័ទបានជ្រាបនៅសេចក្តីសន្តរកថារបស់លោកព្រះគ្រូនីដែលគាត់បានមានបន្ទាស់ខាងដើមណាដល់ពីរូបពិសាហើយថាក្នុងដំណើរនៃជីវិតនេះណាយើងក៏ស្លាប់គេក៏ស្លាប់ណាស្លាប់ជាហោហែក្រន់តែមុនហើយនឹងក្រោយតែប៉ុន្តែញាតិញោមក្នុងដំណើរនៃជីវិតរបស់យើងទាំងអស់គ្នានេះណាស់ដែលយើងភ្លេចខ្លួននេះញាតិញោមដែលពិតទៅអ្វីៗនៅក្នុងលោកនេះអត់ជារបស់អ្នកណាមួយផ្ដាច់មុខសូម្បីតែខ្លួនយើងខ្លួនឯងហ្នឹងមិនមែនជាកម្មសិទ្ធិរបស់ខ្លួនយើងផងចាំមានន័យថាអ្វីៗនៅក្នុងលោកនោះសុទ្ធតែជារបស់បណ្ដោះអាសន្នទាំងអស់ណារបស់ដែលយើងប្រើមួយគ្រានេះអត់អាចប្រើជាអមតៈរហូតទេណាអញ្ចឹងអ្វីទាំងអស់នៅក្នុងលោកនេះគឺជារបស់បណ្ដោះអាសន្នបណ្ដោះអាសន្នហ្នឹងមានន័យថាប្រើតាមរយៈទៅគ្រាក្រោយទៅមុខទៅទៀតទៅក៏ត្រូវលះចោលហើយណាហើយទៅរករបស់ថ្មីមួយទៀតយកទៅប្រើទៀតរបស់ចាស់ហ្នឹងត្រូវចោលនៃខ្លួនឯងកើតព្រៀបបីដូចជាណាពោះតែសក់នៅសំណក់ចាស់សេចក្តីស្លាប់សម្រាប់ជីវិតយើងម្នាក់ហ្នឹងគឺដូចជាពោះដែលសល់នៅសំណល់ចាស់ណាមានន័យថាសំណល់ដែលចាស់ហ្នឹងគឺត្រូវចោលហើយពោះហ្នឹងគឺត្រូវលូនទៅកាន់ទីតាមដែលសេចក្តីប្រាថ្នារបស់ខ្លួនมันបានវល់វល់ជាប់ចំពាក់ខ្លួនហែងប្រកាន់មកនៅសំណល់ចាស់របស់ខ្លួនទេយ៉ាងណាមិញក្នុងអន្តរភាពក្នុងដំណើរនៃជីវិតរបស់យើងក៏ដូចគ្នាញោម
តែបន្តិចទៅគឺត្រូវលះបង់នៅសរីរៈចាស់នេះចោលណាហើយក៏ត្រូវបន្តទៅកាន់បរិយលោកខាងមុខណាស្វែងរកនៅកំណើថ្មីតាមដំណើរនៃកម្មរបស់ខ្លួនជាហោហែតទៅទៀតទៅអញ្ចឹងបានជាប្រកាសសម្ពុទ្ធជាអម្ចាស់មកអង្គសំដាយអំពីដំណើរនៃអនិមិត្តកថាទាំងឡាយ5ប្រការណាដែលក្នុងសេចក្តីថាជីវិតរបស់យើងរាល់ថ្ងៃនឹងរស់នៅក្នុងសភាពមិនច្បាស់លាស់ក្នុងលក្ខណៈ5យ៉ាងទី1ជីវិតអនិមិត្តកៈដែលបន្តទៅជីវិតនេះគឺសំដៅទៅលើការរស់នៅយើងអាចដឹងថាជីវិតរបស់យើងម្នាក់ៗរៀងខ្លួននេះវែងឬក៏ខ្លីទេញញោមណាដែលបន្តទៅក្មេងអាយុ10ឆ្នាំគួរមិនប្រកាសថានឹងបាន10ឆ្នាំក្មេងអាយុ20ឆ្នាំមិនប្រកាសថាបាន30ឆ្នាំណាអ្នកដែលមានអាយុ50ឆ្នាំមិនប្រកាសថាបាន50ឆ្នាំទៀតអញ្ចឹងដំណើរនៃជីវិតហ្នឹងយើងអត់អាចដឹងអត់អាចកំណត់បានប្រមាណថាជីវិតហ្នឹងយើងនឹងបន្តរស់នៅបានយូរឬក៏ឆាប់ទេណាហ្នឹងស្ថិតនៅក្នុងសភាពមិនច្បាស់លាស់ទី1តែឲ្យឈ្មោះថាជីវិតអនិមិត្តកៈទី2ណាជាទិអនិមិត្តកៈជឹងឺដំកាត់ផ្សេងដែលចូលមករួមរិទ្ធនៅក្នុងសរីរៈនៅក្នុងអត្តភាពនេះក៏យើងមិនអាចដឹងប្រមាណថាជីវិតនេះត្រូវពៀនមានដោយជំងឺអីខ្លះទេញោមបានដឹងថាជីវិតមួយនេះកើតមកគឺត្រូវនាំជំងឺមកហើយណាជំងឺនឹងឯងផ្សេងពីគ្នាអ្នកខ្លះក៏ឈឺដែលរោគយ៉ាងនេះអ្នកខ្លះក៏ឈឺដែលរោគយ៉ាងនោះអ្នកខ្លះក៏ត្រូវផ្ដាច់អាយុសង្ខារដែលរោគយ៉ាងនេះដែលរោគយ៉ាងនោះផ្សេងពីគ្នាក៏ប៉ុន្តែដោយសភាពនៃជំងឺនឹងឯងគឺមានមានដូចគ្នាអញ្ចឹងបានព្រះសម្មាសម្ពុទ្ធជាអម្ចាស់ព្រះអង្គទ្រង់ត្រាស់សម្ដែងថាបរិជ្ជនៈវិទាំងរូបੰរោគនិន្ទៀងបំភាំងកញ្ញាបញ្ញតិបោតិតនទេហោមរណន្តំតិជីវិតੰណារូបកាយនេះឯងក្រំព្រីអស់ហើយណារូបរាងកាយនេះគឺជាសម្បុកនៃរោគណាអត្តភាពនេះរមែងតនៅការទ្រុបទ្រោមក្រំព្រីប្រែប្រួលទៅវិញជាធម្មតាព្រះសម្មាសម្ពុទ្ធជាអម្ចាស់ព្រះអង្គទ្រង់ត្រាស់សម្ដែងថាយថាទាំងទេនិគោបាឡោទាវោបាចេតិគោចរង្គអេវង្គជារាចំណាច់ចអាយងបាចេតិបានណេណាសេចក្ដីថាពង្វាលគោគៀងគោទាំងឡាយដោយអញ្ញាគឺដំបងឬរំពាត់យ៉ាងណាមិញចរិយាពលគឺសេចក្ដីត្រុតត្រោមក្រំគ្រានិងមរណៈគឺសេចក្ដីស្លាប់ក៏រមែងគៀងនៅអាយុរបស់សត្វទាំងឡាយក៏ដូចឆ្នាំដែរអញ្ចឹងញាតិញោមត្រូវដឹងថាសភាពនៃដំណើរនៃជីវិតរបស់យើងនេះគឺត្រូវជារាត្រូវជាធិបញ្ជូនទៅកាន់វានៃមរណៈណាប្រៀបបីដូចជាកង្វាលគោដែលគៀងគោទាំងឡាយទៅកាន់ទីគោចោផ្សេងផ្សេងដោយតំបងឬរំពាត់យ៉ាងណាមិញជីវិតយើងម្នាក់គ្រប់គ្នានេះក៏ត្រូវជារាក្តីត្រូវជាទីក្តីគៀងចូលទៅកាន់ទីមរណៈគឺទីក្តីស្លាប់ដូចគ្នាអត់មានណាអាចកិច្ចអត់មានណាអាចតវ៉ាជាមួយនឹងអញ្ញានៃចាស់នៃឈឺនៃស្លាប់ហ្នឹងបានទេអញ្ចឹងហើយបានចង់សម្ដែងបញ្ជាក់ថាសភាពនៃជីវិតនេះ
អ្នកណាអ្នកណាក៏ខ្លាចចាស់ខ្លាចឈឺខ្លាចស្លាប់ដែរញោមរឿងចាស់រឿងឈឺរឿងស្លាប់នេះខ្លាចដូចដូចគ្នាប៉ុន្តែញោមត្រូវដឹងថាទៅបីជាយើងខ្លាចចាស់ចង់បញ្ចប់នៃជីវិតយើងត្រូវចាស់ទៅបីជាយើងខ្លាចឈឺចង់បញ្ចប់នៃជីវិតត្រូវឈឺតាំងពីចង់សក់រហូតដល់ចង់ជើងຕົកដល់ជំងឺផ្សេងផ្សេងញោមណាអត់មានសរីរៈមួយតួខ្លួននេះកន្លែងណាមួយដែលមិនបៀតបៀនដោយជំងឺបានទេញាតិញោមណាហើយចង់បញ្ចប់នៃជីវិតដែលត្រូវជារាក្តីជាទីក្តីរុញច្រានចូលទៅកាន់ទ្វារនៃមរណៈចង់បញ្ចប់នៃអន្តភាពនេះគឺត្រូវដល់នៅទីក្តីស្លាប់ណានឹងទី2ហ្នឹងគឺថាជីវិតនឹងឯងគឺមិនច្បាស់លាស់នឹងការបៀតបៀនដោយជំងឺទេទី3ការលះអនិមិត្តកញាតិញោមពេលវេលាណាខណៈតែសេចក្តីស្លាប់នឹងមកដល់ក៏យើងមិនដឹងទៀតម៉េចចុះដែលមានពេលណាដូចជ្រើនេះមិនដែលបានជួនដំណឹងយើងប្រាប់ដំណឹងយើងថាអ្នកឯងត្រូវស្លាប់ម៉ោងនេះថ្ងៃនេះខែនេះឆ្នាំនេះវេលានេះទេសេចក្តីស្លាប់មិនដានជួនដំណឹងតអ្នកណាមុនឡើយប៉ុន្តែចង់បញ្ចប់នៃជីវិតគឺត្រូវដល់នៅសេចក្តីស្លាប់ដោយមិនអាចកំណត់ពេលវេលាខណៈមកបានឡើយនឹងទី3នោះគឺថាមិនស្ថិតនៅក្នុងសភាពច្បាស់លាស់នៃពេលវេលាមកនៅសេចក្តីស្លាប់នោះឯងទី4ទេហនិខេបនៈអនិមិត្តកញ្ញាញោមណាទីដែលដាក់ចុះទៅនៃតរិរៈគឺយើងមិនអាចដឹងមុនទៀតមិនប្រកាសថាយើងមានកំណើតកើតជានៅក្នុងស្រុករមាសនេះភូមិរមាសនេះអ្នកស្លាប់នៅក្នុងស្រុកភូមិនឹងវិញទេពេលខ្លះអ្នកខ្លះកើតនៅស្រុកនេះស្លាប់នៅស្រុកនោះអ្នកខ្លះកើតនៅខ្មែរស្លាប់នៅអាមេរិកបារាំងកាណាដាកូរ៉េអញ្ចឹងទៅទៀតទីដែលដាក់ចុះទៅនៃសរីរៈក៏សិតតែមិនអាចកំណត់ដល់មុនទី5កតេតអនិមិត្តកញ្ញដំណើរនៃការណាត្រៃតង្កត់ទៅកាន់បរិយលោកខាងមុខសកតេក្តីទុកតេក្តីក៏យើងមិនអាចកំណត់តាំងមុនມັນប្រកាសថាយើងណាលះលោកនេះទៅកាន់លោកខាងមុខនឹងត្រូវទៅកើតទីណាឋានណាកន្លែងណាតាមដែលសេចក្តីប្រាថ្នាត្រូវការចង់បានរបស់យើងបានទេញាតិញោមអញ្ចឹងហើយបានជាព្រះសម្មាសម្ពុទ្ធចោមអញ្ចឹងព្រះអង្គសម្ដែងអំពីណាដំណើរនៃកតេ4យ៉ាងរបស់សត្វទាំងឡាយនោះណាទី1បុគ្គលងងឹតមានងងឹតទៅខាងមុខទី2បុគ្គលងងឹតមានពន្លឺទៅខាងមុខទី3បុគ្គលភ្លឺមានងងឹតទៅខាងមុខទី4បុគ្គលភ្លឺមានពន្លឺទៅខាងមុខទី1បុគ្គលងងឹតមានងងឹតទៅខាងមុខនោះយ៉ាងម៉េចទៅក្នុងន័យថាបុគ្គលខ្លះកើតមកដោយផលនៃអកុសលធម៌ណានេះមួយហើយកើតមកលំបាកវេទនាបច្ចុប្បន្នណាដោយផលណាប៉ុននឹងឯងស្ទួយស្ដើងធ្វើទានមិនបានជ្រើនតាសាសើមិនបានជ្រើនកើតមកក្នុងអត្តភាពនេះក៏ក្រលំបាកណារោគប្រឹកខ្វះលងាយឬក៏ណាកើតមកព្រឹកកាលណាក៏ទៅក៏ត្រូវមានមានដោយជំងឺដង្កាត់ផ្សេងផ្សេងកើតមកកាលណាមិនបានសម្បល់កាយស្អាតល្អ
ចឹងតែអាហ្នឹងដោយសារតែផលនៃបុណ្យដែលយើងមិនបានសន្សំបានជ្រើពីមុនមកចឹងទៅវាឲ្យផលចឹងអញ្ចឹងក្នុងសភាពបែបហ្នឹងព្រះសម្មាសម្ពុទ្ធជាអម្ចាស់ព្រះអង្គសម្ដែងថាបុគ្គលហ្នឹងងងឹតណាបុគ្គលនឹងឯងងងឹតហ្នឹងដោយសារតែកើតមកអត់មានបុណ្យនឹងឯងឧបត្ថម្ភគ្រប់គ្រងឲ្យសុខសบายឲ្យរុងរឿងឲ្យសបោសบายឲ្យទ្រព្យដោយសម្បល់កាយល្អដោយសុខភាពល្អហ្នឹងព្រះអង្គសម្ដែងថាបុគ្គលហ្នឹងងងឹតហើយកើតមកងងឹតដោយផលនៃបាបកម្មមកផ្សេងផ្សេងឲ្យផលហើយពាក្យថាបុគ្គលមានងងឹតទៅខាងមុខនោះក្នុងសេចក្តីថាបុគ្គលនឹងកើតមកក្នុងសភាពលំបាកវេទនាដោយផលនៃអកុសលធម៌ផ្សេងផ្សេងក៏ពិតមែនហើយក៏ប៉ុន្តែបុគ្គលនោះមិនបានមានសេចក្តីភ័យរលឹកថាអូណោះដែលអាត្មាអញត្រូវក្រលំបាកវេទនាឈឺដង្កាត់ដោយជំងឺមានមានផ្សេងផ្សេងនឹងដោយសារតែផលបាបកម្មណានៃមួយឲ្យផលអត់បានពិចារណាដល់ចំណុចនឹងទេបែរជាប្រព្រឹត្តទៅក្នុងបាបក្នុងអកុសលធម៌ខែមទៀតទៀតតែញ៉ឹងខែមយើងកើតមកដោយផលនៃបាបកម្មឲ្យផលលំបាកហើយហើយបច្ចុប្បន្ននឹងយើងរស់នៅធ្វើបាបខែមទៀតណាដោយអកុសលធម៌ផ្សេងផ្សេងមានបញ្ចវរៈមិនចេះធ្វើទៀតមិនចេះរសាសិលសពគ្រប់ប្រការណាផលនៃបាបកម្មទាំងអស់ហ្នឹងបន្ទាប់ពីយើងស្លាប់ទៅយើងមានបាបកម្មនឹងឯងជាកតិនោះឯងដែលព្រះអង្គឲ្យឈ្មោះថាបុគ្គលមានងងឹតទៅខាងមុខណាអញ្ចឹងបុគ្គលងងឹតមានងងឹតទៅខាងមុខនោះក្នុងសេចក្តីនេះឯងហ្នឹងទី1ទៀតទី2បុគ្គលងងឹតមានពន្លឺទៅខាងមុខបុគ្គលនឹងកើតមកក្រលំបាកណាមិនបានសម្បូរសบายទ្រព្យណាកើតមកក៏មានសម្បល់កាយមិនស្អាតមិនល្អកើតមកណាដោយជំងឺដង្កាត់ទៀតទៀមផ្សេងផ្សេងប៉ុន្តែបុគ្គលនោះមានសេចក្តីសង្វេគពិចារណានឹកឃើញថាអោណោអាត្មាអញកើតមកលំបាកវេទនាណាមិនដល់នៅសេចក្តីស្រណុកសុខស្រួលដោយទ្រពក្តីដោយជំងឺមានផ្សេងផ្សេងក្តីដោយសារតែអាត្មាអញខ្វះបុណ្យពីអតីតអញ្ចឹងទៅបច្ចុប្បន្ននោះអត់ហ៊ានធ្វើបាបទេណាប្រឹងប្រែងធ្វើតែសេចក្តីល្អហ្នឹងទានក្តីសិលក្តីសេចក្តីល្អដោយកាយក្តីសេចក្តីល្អដោយវាចាក្តីសេចក្តីល្អដោយចិត្តក្តីហ្នឹងប្រឹងប្រែងប្រតិបត្តិប្រឹងប្រែងធ្វើប្រឹងប្រែងសន្សំពីព្រោះតាំងតែខ្លួនឯងកើតមកលំបាកទៅហើយបច្ចុប្បន្ននេះហេតុអីត្រូវប្រឹងប្រែងធ្វើបាបថែមទៀតអញ្ចឹងអត់ហ៊ានធ្វើបាបទេប្រឹងតែធ្វើបុណ្យធ្វើកុសលដែរដល់ពេលបកលនោះស្លាប់ទៅមានកុសលធម៌នឹងឯងជាកតិមានកុសលធម៌នឹងឯងជាអ្នកឧបត្ថម្ភគាំទ្រឲ្យទៅកើតនៅក្នុងសុគតិនោះឯងតែព្រះសម្មាសម្ពុទ្ធជាអម្ចាស់ព្រះអង្គសម្ដែងថាបកលនឹងឯងមានពន្លឺទាំងខាងមុខកើតមកងងឹតដោយសារតែបាបកម្មឲ្យផលណាកើតមកលំបាកវេទនានឹងដោយសារតែបាបកម្មផ្សេងផ្សេងឲ្យផលនោះព្រះអង្គសម្ដែងថាបកលនឹងឯងមានងងឹតកើតមកងងឹតហ្នឹងប៉ុន្តែដោយអំណាចបុណ្យដែលខ្លួនបានប្រឹងប្រែងធ្វើហ្នឹងបុគ្គលនឹងឯងមានពន្លឺទៅខាងមុខដូច្នោះហើយក្នុងសេចក្តីថាបុគ្គលងងឹតមានពន្លឺទៅខាងមុខក្នុងសេចក្តីនេះឯងហើយបុគ្គលទី3បុគ្គលភ្លឺមានងងឹតទៅខាងមុខនោះយ៉ាងម៉េចបុគ្គលនឹងកើតមកសម្បូរទ្រព្យសបាយដោយរតនៈណារូបរាងកាយនឹងឯងក៏ស្អាតល្អគួរពេញពេលរមើមើមិនមានជំងឺមានពៀនអីទេណារស់នៅក្នុងស្ដុកស្ដំដោយទ្រព្យរស់នៅក្នុងសុខភាពល្អណារស់នៅក្នុងសម្បល់កាយស្អាតល្អរស់នៅក្នុងសុខភាពអាយុវែងណាឃើញថារស់នៅនោះក៏ឯងគឺថាដល់នូវសេចក្តីរុងរឿងសេចក្តីសុខសบายដោយអំណាចបុណ្យពីអតីតឧបត្ថម្ភគ្រប់គ្រងប៉ុន្តែបុគ្គលនោះមិនបាននឹកពិចារណាឃើញថា
សេចក្តីសុខចម្រើនទាំងឡាយទាំងពួងដែលអាត្មាអញទទួលបានពេលបច្ចុប្បន្ននេះដែលអំណាចបុណ្យណានីមួយពីអតីតបានឲ្យផលពេលបច្ចុប្បន្នអត់បាននឹកឃើញពិចារណាដូច្នោះទេទោះបីជារស់នៅក្នុងសភាពជាអ្នកតបោដោយទ្រពក្តីទោះបីជាអ្នករស់នៅក្នុងសភាពស្ដុកស្ដំដោយការរស់នៅមិនមានជំងឺមានមានអាយុវែងយ៉ាងណាក្តីប៉ុន្តែបុគ្គលនោះរស់នៅក្នុងការប្រព្រឹត្តនៅអំពើបាបណាទៀតគឺមិនធ្វើត្រូវគោមិនរក្សាកាយយទុច្ចរិតក្តីវចីទុច្ចរិតក្តីមโนទុច្ចរិតក្តីដល់ប្រងទាំងអស់អញ្ចឹងបន្ទាប់ពីបុគ្គលនោះស្លាប់ទៅបុគ្គលនោះដោយអាស្រ័យការដែលខ្លួនរស់នៅមិនបានធ្វើសេចក្តីល្អធ្វើតែបាបធ្វើតែអកុសលធម៌បាបអកុសលធម៌នឹងឯងជាកតិបុគ្គលនោះឲ្យឈ្មោះថាមានងងឹតទៅខាងមុខបច្ចុប្បន្នភ្លឺហើយដោយអំណាចបុណ្យណានីមួយឲ្យផលសុខសบายរុងរឿងចម្រើនប៉ុន្តែបាបកម្មដែលខ្លួនបានធ្វើពេលបច្ចុប្បន្នហ្នឹងឲ្យផលឲ្យផលពេលបរលោកមកដល់ស្លាប់ទៅឲ្យទៅកើតនៅក្នុងអបាយភូមិនរោគព្រះអតរិកាយនិខាននោះឯងដែរឲ្យឈ្មោះថាបកុលភ្លឺមានងងឹតទៅខាងមុខបកុលភ្លឺមានពលឺទៅខាងមុខនោះបកុលនោះកើតមកស្ដុកស្ដំដោយក្រុមសម្បត្តិរុងរឿងដោយសុខភាពល្អសម្បកាយស្អាតល្អអាយុវែងដោយសារតែផលនៃបុណ្យអទានក្តីធនៈត្រក្តីពីអតីតឲ្យផលអញ្ចឹងបច្ចុប្បន្ននឹងឯងណានឹកពិចារណាឃើញថាអោដល់អាត្មាអញដល់នៅសេចក្តីសុខសบายសបោសบายដោយទ្រពក្តីដោយសុខភាពល្អក្តីដែលអាយុវែងក្តីដោយសារតែផលបុណ្យពីអតីតឲ្យផលអញ្ចឹងអាត្មាអញត្រូវប្រឹងប្រែងធ្វើបុណ្យបន្ថែមទៀតឃើញទេដល់ពេលបុគ្គលនឹងប្រឹងប្រែងធ្វើបុណ្យបន្ថែមទៀតទានក្តីត្រូវក្តីកាយគោល្អវាចាគោល្អចិត្តគោល្អបន្ទាប់ពីបុគ្គលនោះស្លាប់ទៅត្រឹមឯងមានពន្លឺទៅខាងមុខបច្ចុប្បន្នក៏ភ្លឺបរិយលោកក៏ភ្លឺអញ្ចឹងដំណើរនៃកតិទាំងឡាយ4ហ្នឹងណាញាតិញោមពុទ្ធបរិស័ទត្រូវដឹងថាទោះបីជាដំណើរនៃជីវិតដែលយើងរស់នៅបច្ចុប្បន្នយើងមិនអាចដឹងដំណើរនៃកតិរបស់យើងយ៉ាងណាក៏ពិតមែនក៏ប៉ុន្តែដំណើរនៃជីវិតរស់នៅនេះក៏អាចវាស់ស្ទង់អំពីដំណើរនៃកតិរបស់យើងដែរបើបច្ចុប្បន្ននេះយើងធ្វើល្អសន្សំសេចក្តីល្អបានជ្រើនសេចក្តីល្អទាំងអស់នឹងឯងរមែងជាកតិពលគឺសុខកតិនោះឯងបើបច្ចុប្បន្ននឹងធ្វើតែបានធ្វើតែអកុសលអានឹងយើងក៏រមែងមានណាទុគតិនឹងឯងជាកតិចឹងទៅព្រោះបច្ចុប្បន្ននេះវាស់ស្ទង់តែរបស់ពីរនឹងនេះទេគឺបាបហើយនឹងបុណ្យនឹងឯងទៀតបើយើងមានបាបនឹងឯងជ្រើបាបនឹងឯងជាកតិទៅកើតនៅក្នុងទុគតិបើយើងមានបុណ្យជ្រើបុណ្យនឹងឯងជាកតិបុណ្យនឹងឯងនាំឲ្យយើងទៅកើតនៅក្នុងសុគតិអញ្ចឹងបានព្រះសម្មាសម្ពុទ្ធចោមម្ចាស់ព្រះអង្គទ្រង់ត្រាស់សម្ដែងថាតណ្ហាការិយកលយានណិច្ចយ៉ាងតាមបរាជិកង្គញ្ញានិបរលោកកស្មੰបន្តិដ្ឋានហោនតិបាណេណាំងព្រោះហេតុនោះបរិសត្រីទាំងឡាយគួរបំពេញធ្វើសេចក្តីល្អឲ្យច្រើនច្រើនតាមបីជាទីពឹងជាទីបំណាក់អាស្រ័យពេលដែលព្រះលោកនោះមកដល់ក្នុងសេចក្តីនៃអនិមិត្តកថាទាំងឡាយ5ប្រការនឹងញាតិញោមពុទ្ធបរិស័ទប្រុសស្រីទាំងអស់សូមបានពិចារណាក្នុងដំណើរណានៃប្រធរនឹងទៅជាទី1មិនច្បាស់លាស់នៅក្នុងអាយុណាវែងឬខ្លីយើងមិនដឹងទេទី2ណាជាទីអនិមិត្តកៈជំងឺទៅកាត់ផ្សេងផ្សេងក៏យើងមិនអាចកំណត់តាំងបានមុនទី3ការលះអនិមិត្តកៈពេលវេលាដែលត្រូវដល់នៅទីក្តីស្លាប់ក៏យើងមិនដឹងមុនណាទី4ទីដែលត្រូវដាក់ចោះទៅនៃសរីរៈក៏យើងមិនអាចដឹងមុនទី5
ណាដំណើរនៃគតិរបស់យើងម្នាក់ម្នាក់ក៏យើងមិនអាចតាំងមុនថាត្រូវទៅកើតនៅក្នុងសុគតិទុគតិណាសុគតិយ៉ាងណាទុគតិយ៉ាងណាក៏យើងមិនអាចតាំងមុនប៉ុន្តែអ្វីដែលយើងត្រូវតាំងនោះគឺថាបច្ចុប្បន្ននេះប្រឹងប្រែងធ្វើតែក្តីល្អយំយំតែក្តីល្អនេះណាមិនមែនតោះតែមានទៅធ្វើតែក្តីល្អកើតទេណាហើយមិនមែនតោះតែក្រទៅធ្វើតែក្តីល្អកើតទេរឿងតែក្តីល្អតែក្តីអាក្រក់នេះមិនវាស់ទងលើមានលើក្រទេញញោមតែក្តីល្អគឺវាស់ទងលើការប្រព្រឹត្តរៀងខ្លួនណាកាយល្អមិនមែនតោះតែមានទ្រព្យទៅធ្វើកើតឯណាវាចាល្អមិនមែនតោះតែមានទ្រព្យទៅធ្វើកើតឯណាចិត្តល្អមិនមែនតោះតែមានទ្រព្យទៅធ្វើកើតឯណាកាយល្អវាចាល្អចិត្តល្អសត្វតែជាបនជាកសលរៀងខ្លួនឃើញទេអញ្ចឹងយើងមិនអាចបន្ទោសថាគេមានទ្រព្យទៅគេធ្វើបនបានទេអត់ទេរឿងបនឬកសលគឺអាស្រ័យលើចិត្តលើចេតនារបស់យើងទេចេតនាហង្តិកវេបញ្ញាវេទិមិណាមនីវិខោទាំងឡាយចិត្តនឹងឯងគឺជាតួបនចេតនានឹងឯងគឺជាតួបនបើចិត្តនឹងឯងប្រព្រឹត្តទៅក្នុងបននៅក្នុងកុសលហើយទោះបីជាមិនមានទ្រព្យសោះក៏ប្រព្រឹត្តទៅជាបនជាកុសលកើតកាយវាចាចិត្តមិនតតែមានទ្រព្យទៅប្រព្រឹត្តកើតទេញាតិញោមអញ្ចឹងតែក្តីល្អណានេះមួយដែលយើងអាចប្រព្រឹត្តទុកដាក់នៅក្នុងជីវិតបានគួរគប្បីប្រព្រឹត្តពីព្រោះដំណើរនៃជីវិតនេះណាព្រះសម្មាសម្ពុទ្ធជាអម្ចាស់ព្រះអង្គទ្រង់ត្រាស់សម្ដែងថាសត្វទាំងឡាយណាជីវិតរបស់មនុស្សទាំងឡាយដែលកើតមកបច្ចុប្បន្ននេះគឺមានសេចក្តីសុខប្រមាណតិចហើយសេចក្តីទុក្ខនោះច្រើនអញ្ចឹងសេចក្តីសុខដែលមានតិចហ្នឹងណាដោយអាស្រ័យថាជីវិតនេះគឺត្រូវដល់នៅទុក្ខធំធំផ្សេងផ្សេងមានជាតិទុក្ខជារាទុក្ខជាតិទុក្ខនិងមរណៈសេចក្តីទុក្ខធំធំទាំងអស់នេះឯងមកគ្រប់សង្កត់ហើយសេចក្តីសុខដែលយើងទទួលបាននោះគឺតិចតួចបំផុតអញ្ចឹងហើយបានជាព្រះសម្មាសម្ពុទ្ធជាអម្ចាស់ព្រះអង្គសម្ដែងថាឲ្យយើងរស់នៅក្នុងសេចក្តីល្អធ្វើសេចក្តីល្អច្រើនច្រើនសេចក្តីល្អនោះក៏រមែងនាំសេចក្តីសុខឲ្យយើងទាំងបច្ចុប្បន្នទាំងបរិយាលោកបើបច្ចុប្បន្ននេះមិនបានសេចក្តីសុខសោះក៏យើងសង្ឃឹមថាសេចក្តីល្អដែលយើងបានធ្វើពេលបច្ចុប្បន្ននេះគង់នឹងរួចចាកសេចក្តីទុក្ខពេលបរិយាលោកមកដល់ញាតិញោមនឹកឃើញថាបើយើងលំបាកបច្ចុប្បន្នហើយបច្ចុប្បន្ននេះយើងមិនប្រឹងប្រែងរើបំរះទេរើបំរះដោយអីទៀតរើបំរះដោយការប្រព្រឹត្តសេចក្តីល្អហ្នឹងទៀតបើយើងនឹកឃើញថាជីវិតហ្នឹងកើតមកលំបាកណាខ្វះទ្រព្យជំងឺមានបៀនអាយុខ្លីយើងអត់ចង់ឲ្យជីវិតតទៅខាងមុខទៀតវាជួបរឿងលំបាកហ្នឹងទៀតទេអញ្ចឹងរើបំរះដោយការប្រព្រឹត្តដោយការសាងសេចក្តីល្អណាយ៉ាងហោចណាស់ពេលដែលយើងលះលោកនេះទៅកាន់លោកខាងមុខយើងបានសេចក្តីល្អហ្នឹងកើតអនាគតទៅខាងមុខសម្បូរទ្រព្យអាយុវែងមកមានមានលោកមានបៀនដែរអំណាចបុណ្យដែលយើងប្រឹងប្រែងធ្វើពេលបច្ចុប្បន្ននេះឯងសូមអនុមោទនីណាហ្នឹងបន្តតេតិនទៅនឹងអនិមិត្តកធម៌5ហ្នឹងញាតិញោមពិចារណាតាមសតិបញ្ញាស្មារតីណារៀងរៀងខ្លួនឥឡូវនេះកន្លែងមករឿងតេតនានុពទានញញោមពុទ្ធបរិស័ទបានមករំបានធ្វើនៅក្នុងពេលនេះប្រព្រឹត្តទៅដើម្បីជាប្រយោជន៍ក្នុងការអន្តិជនដល់វិបាកកម្មវិញ្ញាណខណ្ឌនៃយុគោនៃគាត់អនិច្ចកម្មទៅនោះញញោមបន្តេខណានុពទាននេះជាបន្តដែលមានតាំងពីសម័យពុទ្ធកាលមកទៀតបន្តណានេះមួយតែធ្វើឡើងតែមានគោលបំណងក្នុងការអន្តិជនបន្តកសលដល់វិញ្ញាណខណ្ឌ
នៃញាតដែលស្លាប់ទៅនោះបុណ្យនោះឯងឲ្យឈ្មោះថាបុណ្យតេខេណានុបទានបុណ្យតេខេណានុបទាននេះតេខេណាហើយនឹងអនុបទាននេះក្នុងតិក្ដីជាភាសាខ្មែរយើងឲ្យស្រួលស្ដាប់ទៅតេខេណានេះប្រែមកថាខាងស្ដាំក្នុងន័យថាបុណ្យដែលយើងបានធ្វើជាមួយនឹងសង្ឃាវកដែលជាអ្នកមានសិលល្អណាដែលជាបញ្ញាខេតដែលជាស្រែបុណ្យរបស់ញាតិយោមហ្នឹងនោះឯងឲ្យឈ្មោះថាបុណ្យតេខេណាពីព្រោះបុណ្យដែលធ្វើត្រូវដូចសម័យកាលព្រះសម្មាសម្ពុទ្ធមានបុណ្យខ្លះណាសម័យកាលនោះមានអ្នកខ្លះជ្រះថ្លាជាមួយនឹងពួកនិក្រន់ជ្រះថ្លាជាមួយនឹងពួកអាចែលដែលជាអ្នកមិនមែនបួសក្នុងសំណាក់ពុទ្ធសាសនាបុណ្យនោះទៀននោះលោកមិនឲ្យឈ្មោះថាជាទៀនដែលប្រព្រឹត្តទៅក្នុងតេខេណាទេទៀតណាពីព្រោះទៀនដែលមិនបានប្រព្រឹត្តទៅជាប្រយោជន៍អញ្ចឹងបុណ្យដែលយើងបានធ្វើជាមួយនឹងសង្ឃាវកណាអ្នកបួសព្រោះក្នុងពុទ្ធសាសនានេះព្រះសម្មាសម្ពុទ្ធជាអម្ចាស់ឲ្យឈ្មោះថាជាបុណ្យតេខេណាហ្នឹងពីព្រោះជាបុណ្យដែលធ្វើត្រឹមត្រូវណាជាបុណ្យដែលធ្វើទៅបានជាប្រយោជន៍ព្រះសម្មាសម្ពុទ្ធព្រះអង្គសម្ដែងថាតេតេខេណាយាសកន្តសតាវកាអេតេសតិននីមហផលាសង្ឃាវកនោះជាបុគ្គលគួរដល់តេខេណាទានដែលបុគ្គលបានធ្វើទានហើយរមែងជាទានមានផលជ្រើមានអានិសង្ឃជ្រើចាំទៅបានជាមានពាក្យថាតេខេណានៅខាងមុខនេះហើយអនុបទាននេះតាមបំពេញអតិថឲ្យនៅផលរបស់ទានតាមបំពេញអតិថឲ្យនៅផលរបស់ទាននឹងក្នុងតិក្ដីថាទោះបីជាយើងមានសច្ញាដែលគាត់អនិច្ចកម្មទៅណាកន្លងប្រមាណ6ថ្ងៃ7ថ្ងៃ100ថ្ងៃមួយឆ្នាំ2ឆ្នាំឲ្យតែយើងដែលជាសច្ញានឹងមានសេចក្ដីនឹករលឹកហើយធ្វើបុណ្យទោះបីជាបុណ្យនោះតិចក្ដីជ្រើក្ដីបុណ្យដែលយើងបានធ្វើនោះណាជាមួយនឹងតំតាវៈហើយប្រមែប្រមោផលបុណ្យនោះក៏ទឹះបញ្ជូនទៅនោះឯងដែលជាតាបំពេញអន្តឹងឲ្យនៅផលរបស់ទានសរុបរួមសេចក្ដីមកវិញបុណ្យតេខេណានុបទានប្រែមកថាតាមបំពេញអន្តឹងឲ្យនៅចំណែកនៃផលបុណ្យដល់អ្នកស្លាប់ទៅនោះឯងអញ្ចឹងទៅក៏បានជាមានបុណ្យតេខេណានុបទាននេះដែរតែបន្តទៅបុណ្យតេខេណានុបទាននេះបានផលជ្រើបានផលតិចអាស្រ័យលើញាតិញោមជាម្ចាស់ទានមិនអាស្រ័យលើសង្ឃណាដែលជាណាសំតាវៈនឹងទាំងអស់ទេមិនអាស្រ័យលើអាចារ្យទាំងត្រង់ទេគឺអាស្រ័យលើម្ចាស់ទានមួយផ្នែកធំផងដែរញាតិញោមទី1ម្ចាស់ទានត្រូវធ្វើទានដោយផ្ទាល់ដៃខ្លួនឯងហ្នឹងទី1ទី2ត្រូវធ្វើដោយសេចក្តីគោរពទី3ត្រូវធ្វើដោយសទ្ធាជ្រះថ្លាតាំងចិត្តសទ្ធាជ្រះថ្លានេះតើយើងត្រូវធ្វើយ៉ាងម៉េចញាតិញោមត្រូវដឹងថាតាំងចិត្តសទ្ធាជ្រះថ្លានេះមិនមានតែណាធ្វើជំនួសយើងបានទេគឺយើងត្រូវធ្វើឲ្យសប្បាយចិត្តឲ្យត្រេកអរឲ្យរីករាយនៅខ្លួនឯងតើយើងត្រូវរីករាយជ្រះថ្លានៅក្នុងបុណ្យហ្នឹងនៅកន្លែងណាយើងរំពឹងដល់ផលរបស់បុណ្យថាបុណ្យដែលយើងប្រឹងប្រែងធ្វើក្នុងថ្ងៃនេះនៅក្នុងថ្ងៃស្អែកហ្នឹងនឹងប្រព្រឹត្តទៅជាប្រយោជន៍ក្នុងការសម្ដែងជាបុណ្យជាកុសលជាផលដល់វិញ្ញាណខន្ធាយុអូននឹងគាត់នឹងទទួលនៅចំណែកនៃផលបុណ្យនឹងហើយគាត់នឹងរួចចាកទីបន្សំគួរ
ទៅកើតក្នុងទីដែលប្រសើរទីដែលរុងរឿងទីដែលណារួចចាកសេចក្តីទុក្ខផ្សេងផ្សេងដោយអំណាចផលតែយើងប្រឹងប្រែងធ្វើទៅនេះឯងអញ្ចឹងទី1ធ្វើដោយផ្ទាល់ដៃខ្លួនឯងទី2ធ្វើដោយសេចក្តីគោរពទី3ធ្វើដោយទឹកចិត្តសទ្ធាជ្រះថ្លាការដល់ប្រកដោយអង្គទាំង3នេះហើយទាននេះឯងរមែងជាទានមានផលច្រើនមានអានិសង្ឃច្រើនការបើយើងបានផលអានិសង្ឃច្រើនហើយយើងយកចំណែកនៃផលបុណ្យដែលយើងបាននេះឥតទិសជូនដល់គាត់ទៀតណាឥតទិសជូនដល់គាត់ហ្នឹងបុណ្យដែលខ្ញុំបានធ្វើហើយក្នុងពេលនេះសូមឥតទិសជូនដល់ណាទាយុអូនសូមឲ្យគាត់ដល់នៅសេចក្តីសុខចិត្តណាហើយឥតទិសនៅពេលណាឥតទិសនៅពេលដែលយើងលើកតែជាទានប្រគេនដល់ព្រះសង្ឃហើយប្រគេនដល់ព្រះសង្ឃហើយកាលណាពលពីឥតទិសថាឯទាំងវោញាតិណាំងហោតុសុខតាហោតុញាតិយោទានដែលខ្ញុំបានធ្វើហើយក្នុងពេលនេះសូមឲ្យសម្ដែងដល់ញាតិរបស់ខ្ញុំសូមឲ្យញាតិរបស់ខ្ញុំដល់នៅសេចក្តីសុខចិត្តឬក៏ឥតទិសថាបុណ្យដែលខ្ញុំបានធ្វើហើយក្នុងពេលនេះសូមឲ្យសម្ដែងដល់ទាយុអូនសូមឲ្យគាត់ដល់នៅសេចក្តីសុខចិត្តការដល់ព្រមដល់ដំណើរទាំងឡាយនេះហើយបុណ្យនេះឯងបានផលច្រើនផងហើយងាយក្នុងការសម្ដែងដល់វិញ្ញាណខន្ធរបស់ទាយុអូនផងអញ្ចឹងប៉ុណ្ណឹងទៅចោះទៀតសូមអនុមោទនាបន្តទេសនាសម្ដែងក្នុងកម្មវិធីបុណ្យតេកណានុបទានគម្រប់7ថ្ងៃប្រព្រឹត្តទៅក្នុងការអន្តឹកវិញ្ញាណខន្ធដល់ទីយុគោនេះគោរមោសំគូលនឹងបញ្ចប់តែមិនបញ្ចប់សំប្រមៃប្រមោគុំដំកងការមហាបសលដែលចំណាយអំពីបុណ្យតេកណារបទាននៅក្នុងឱកាសពេលនេះសូមអតិថិជនដល់វិបាកវិញ្ញាណខណ្ឌរបស់ទីយុគោព្រមទាំងញាតទាំងការទាំង7សណ្ដានរបស់ម្ចាស់តាមទីទីដំបន់ក្រៃអ្នកទាំងអស់នោះទាំងអស់ទៅកាន់ក្នុងទីទីវិស្មាយ៉ាងណាសូមបន្តតាមឱកាសពេលនេះជាញាតយងវិញ្ញាណខណ្ឌអ្នកទាំងអស់នោះឲ្យដល់នៅសេចក្តីសុខជាភ័យយោគៀបតរៀងទៅម្យ៉ាងទៀតសូមញាតិញោមបុណ្យបងតាមប្រស្រ័យទាំងអស់សំប្រកបគឺបទានិពន្ធតាមគោលគោទាំងឡាយគោលប្រការសម្បត្តិវិញប្រការបัฒនាយ៉ាងណាក៏សូមឲ្យសម្ដែងយ៉ាងយ៉ាងនោះទៅពីទីទីទៅជាប្រការដល់តៃឡាយបទធនទេសនាដែលសម្ដែងនៅក្នុងឱកាសពេលនេះសូមអរគុណថាបានចាប់ត្រឹមតែប៉ុណ្ណេះឯងអេវ៉ាន់អានតាមយ៉ា